អត់អីគេបងអត់ស្គាល់សត្វឆ្កែទេចុះមកស្គាល់ហងចប់ហើយអញជន់អាចមកលេងបាយបាត់ហើយហើយឆ្កែអុយអុយអុយស្អីគេនេះអុយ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 អេអេចាំមកចាំចាំអេតាត់ដល់ផ្ទះខ្ញុំចាំមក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 ពួកឯងជូននេះមិនតាត់ដល់ផ្ទះហ្នឹងឯងជូនដល់ណាទៀតតាំងពីតាមផ្លូវមានផ្ទះឥឡូវអត់ផ្ទះមើលមកស្ងាត់ធ្វើដូចខ្មោចងាប់ចឹងចាំមកម៉ែបឈិតដល់ឯនេះអូម៉ែបចាយដល់ណាដល់ណីទៀតមើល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 ដឹកដល់ណានេះអ្នកពួកញ៉ាញ់លុយឲ្យពេញថ្លៃលុយឲ្យតម្លាក់ចាំណាណីអ្នកស្គាល់ហងពេញថ្លៃគេរួចសាំងអត់រួចទេមកមកបានណីទៅពួកញ៉ាញ់អត់នៅហ្នឹងខ្ញុំអត់ដឹកទេឈប់ដឹកឈប់អីនេះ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 អត់ទេហើយមកអត់ហួចសាំងទេលោកអើយអូតលាអញនោះអញធ្វើទៅណាទៅណីនេះអូយអញអត់បាក់ញ៉ាំអើយមិនគួរណាជប់អាតកង់ឡានហើយសើចចឹងសោះមកតលាអញចោលទៀតដឹងផ្លូវនៅណានៅណីនេះហើយជិះមើលបានជុំមកឯងអាកញ្ញាញ់អូយសើចអើយសើចលោកអើយលោកអមេក៏ក្តៅទៀតអូយខុសស្បែកក៏អីអស់នេះអូយពីដីបញ្ញុយលប្រឡាក់ជើងអស់លេងអូយខំមិននេះអូយអមេក្តៅដល់ហើយហើយពីដីបញ្ញុយវាហក់លោតមកប៉ះខ្លួនឯងនេះឡើងសឹកតែដីចាំមកអូយអូយឯងជាប់ជើងនេះឯងមើលស្អីនោះយូរយូរស្គាល់ប្លាវិធីប្លាអីចឹងហ្នឹងអឺឯងមើលគេអូលីអូអីគាត់គេគាត់តែពេញឯងអញអញនៅមកពេញមករយៈលេងស្គាល់ប្លាវិធីអស់ហើយខ្ញុំខ្ញុំខ្ញុំជួយដោះឲ្យមកអូយគូឈូតនេះចាប់ឯគេអេចាយក៏រោគចិត្តមិនខ្ញុំជួយដោះប្លាវិធីឲ្យឯងនេះតែនៅស្ងៀមហ៎ទៅគិតស្អីផ្សេងហ្នឹងហ៎ចាយមកពីណាមកពីណីហ្នឹងអត់ស្គាល់ប្លាវិធីអត់ស្គាល់អីហ្នឹងអឹមពេញបើលេងស្រុកចូលចាំមីតូយូរឡងងោកអីវាថាមកដល់មកដល់ស្ងាត់ជ្រាបចឹងនៅឡានគេដាក់តម្លាក់មួយតម្លាក់អីតាមផ្ទះវាយូរហ៎បងមិនដែរអញ្ចឹងទេវាថាមកដល់តាំងពីថ្ងៃឥឡូវថ្ងៃអាស៊ីលនេះបងពុំភ័យតាក់តងវាអត់ចូលអត់ចូលនេះអីមួយបែរទៅជួយលំផៃហេពូទេហើយនឹងមែនអូនឹងហើយនឹងហើយពូទេអូពូទេហើយយកប្អូនមួយថ្ងៃយកទៅប្រងចោលភូមិខ្ញុំមកគេដាក់ខ្ញុំចោលមួយថ្ងៃមកអរគុណច្រើនអូនអរគុណច្រើនអរគុណបងមីអូនមីអូនអូនអូនណែឥឡូវធំធំហើយណែបែកគេមិនតិចចាំមិនសួរចាអូនចាំមិនដល់យូរចាទៅម្ដងវិញខ្ញុំចាំចាយមែនតើមកអើយចេះនិយាយមកបងប្អូនទីបងទៅមើលអីក្រោយតិចមួយចាយឯងណាចាបងចាតែលេងយកទៅក្នុងផ្ទះហ្មងណាចាំនិយាយថាឯងញ៉ាំអីគេខ្ញុំកំពុងញ៉ាំមីកូដូចឈីនេះចាឥឡូវចាឯងកាន់ខ្ញុំយនកញ្ចប់ឲ្យចាឯងមុនមីនោះឆ្ងាញ់ហ្មងចាឯងញ៉ាំមីចានេះខ្ញុំញ៉ាំមីកូដូចឈីអរុជាសាច់មួនណាហើយកម្រិត3នេះផងមីអូនយើងញ៉ាំមីកូរីឆេរីជិតឈីកំផើកម្រិត2មួយតំណងដល់ហើយអូនចាអូមីកូកនឹងឡើងឈួយឆ្ងាញ់សាហាវហ្មងខ្ញុំញ៉ាំចាំរងថ្ងៃផងម៉ៃធ្វើអីហ្នឹងដឹកអាចកោដាក់ក្រោយទីអូនម៉ាសាណែហីម៉ាសាមិនការងារច្រើនឲ្យមើលមួនទាជ្រុកអីបងខំចាំចង់ងាប់អីបងអត់នោះអីគេបងអត់ស្គាល់សត្វឆ្កែទេចុះមកស្គាល់ហងចប់ហើយអញជន់អាចមកលេងបាយបាត់ហើយហើយឆ្កែអោអាហ្នឹងអើអូចប់អាលាយខ្ទេចអាមើលមិនមកមើលរោបាយរោទឹកដាំបាយដាំអីទីណាបងមិនមកបងសេរីកាប់មន់កាប់ទៀមួយពីរធ្វើម្ហូបជុំគ្នាយប់ហ្នឹងយល់ទេអើទៅលេងមួយបងប្អូនណា
មកបាយទឹកហ្នឹងមើលគឺជ្រុកវិញចាំមើលផលល្អទៀតជ្រុកគាត់ទៅពេលអញ្ចឹងអូយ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 តែចេះនេះអូយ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 អេអេអាថៃនឹងថៃថៃហាមិនបានអញ្ចឹងហីអូយក៏នឹងអញ្ចឹងមែនណាអញ្ចឹងមែនណាមិនអញ្ចឹងអ្នកនំអត់បីអ្នកហ្នឹងហ៎អើហើយជិបងគេអត់មានដឹងក្បាលដឹងកតុយទេហើយមិនមិននំនេះលេងកំភ្លើងបាញ់ទឹកហ្នឹងខែចូលឆ្នាំក៏ដល់តែអានឹងវាអត់ត្រូវលេងទេយល់អត់អានឹងមានលបាយប្រជាប្រិយខ្មែររបស់យើងទេហើយមិនយកកំភ្លើងយកមកលេងបាញ់ទឹកអីញ៉ែញ៉ៃពេញណាពេញណីអញ្ចឹងឃើញហើយឃើញអញ្ចឹងឃើញហើយចោលមិនដឹងមកស្លាំងអូនមិនប្រាប់ប្អូនអាអញ្ចឹងឲ្យទ្រលប់ហ្នឹងហើយតំណើងប្អូនតាំងពីក្មេងតាំងពីមិនទាន់ទៅនៅពេញដល់ពេលឥឡូវឃើញណេះនៅបាញ់តទៀតអត់មានលេងអញ្ចឹងទេយល់អត់លបាយប្រជាប្រិយខ្មែររបស់យើងមកកោកចៅឈូបងអង្គុយទាញព្រាត់មិនក៏មិននាំនេះលេងទៅលេងអាកំភ្លើងបាញ់ទឹកហ្នឹងយល់អត់ហើយសុំមកបាញ់បងខ្លួនឯងឡើងចូលពេញភ្នែកពេញអីនេះប៉ះត្រូវខ្វាក់ភ្នែកខ្វាក់អីទៅប៉ះពាល់ដល់ភ្នែកទៅវាសិតតែរឿងមួយដែលមិនសមស្របទេនេះនោះទីទៀតវត្តគេចាប់ដើមលេងគេមានរំវងកត្រឹមរំអីវត្តហើយគេមានលេងវាយក្អមបូមទឹកបូមអីអត់មានដឹងក្បាលដឹងកតុយសោះឥឡូវកំភ្លើងហ្នឹងយកទៅបោះចោលអស់ចាំយប់ឡើងញ៉ាំបាយហើយចាំបងហើយនឹងចាយនាំអណៃទៅលេងនឹងវត្តចាថាយល់ទេឈប់លេងចឹងទៀតណាឈប់ហើយហីសាប់ឯងដូចសាប់ប្រែពួកធ្វើសង្គ្រាមហើយតាយកកំភ្លើងយកទៅបោះចោលអើទៅបោះចោលដុតចោលក៏ដុតអេមកមកដូចក្មេងៗនេះយ៉ាប់មែនបីបាទបងប្អូនពេលត្រឡប់ទៅស្រុកកំណើតវិញកុំភ្លេចទិញមីគោករីឈីទៅភ្នាក់អ្នកផ្ទះផងណាហើយមីគោករីឈីកញ្ចប់ពណ៌សរសជាតិសាច់មន់ហិលកម្រិត3កញ្ចប់ពណ៌លឿងរសជាតិឈីហិលកម្រិត0ហើយកញ្ចប់ពណ៌ក្រហមវិញរសជាតិឈីហិលកម្រិត3បើសិនបងប្អូនចង់ញ៉ាំជាមួយនឹងមីគោកុំភ្លេចណាជាមួយនឹងមីគោករីឈី